ពលីដាត្រូវមហាជនសរសើរមិនដាច់ពីមាត់បន្តពីបានឃើញរូបភាពប៉ុន្មានសញ្ញលក្ខណ៍នេះតារាសម្ដែងស្រីរៀងតូចច្រឡឹងកញ្ញាពលីដារហូតមកទល់ពេលនេះនៅតែមានប្រជាប្រិយភាពខ្លាំងបន្តបីជានាងប្រឡូកក្នុងវិស័យសិល្បៈអស់រយៈពេលច្រើនឆ្នាំក៏ពិតមែនតែតារាសម្ដែងរូបនេះនៅតែអាចក្តោបដំណែងជាតួឯកដដែលដោយសារតែរូបសម្រស់ស្រស់ស្អាតពីធម្មជាតិនិងភាពម៉ត់ចត់នៅក្នុងការងារ ស្របពេលដែលប្រជាប្រិយភាពនៅតែមានថ្មីៗនេះពលីដាក៏បានធ្វើការបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើគណនី Facebook តខ្លួនដោយក្នុងរូបភាពបានបង្ហាញពីទេសភាពនៅក្នុងប្រទេសកម្ពុជាយ៉ាងស្រស់ស្អាតរហូតផ្ទុះនៃការពេញចិត្តនិងកោតសរសើរសម្រាប់ប្រទេសកម្ពុជាដែលជាទឹកដីកំណើតរបស់ខ្លួនដោយភ្ជាប់ជាមួយនឹងសំណេរថា ការខ្ញុំទៅឆ្នាំមុនស្មើឡើងខៀវពេលនេះស្មើរៀងប្រែលឿងដល់ពេលអញ្ចឹងស្អាតមួយបែបទៀតប្រទេសកម្ពុជាយើងសម្បូរកន្លែងស្អាតស្អាតនិងធម្មជាតិល្អណាស់ខេត្តមណ្ឌលគិរីក្រុងសែនមនោរម្យ តាមរយៈការបង្ហោះនៅសំណេរដ៏គួរឲ្យចាប់អារម្មណ៍អមជាមួយនឹងរូបភាពប៉ុន្មានសញ្ញលក្ខណ៍របស់ពេលលីដាបានធ្វើឲ្យចាអ្នកលេងបណ្ដាញសង្គមជាច្រើនហាក់មានការចាប់អារម្មណ៍ខ្លាំងទៅលើរូបសម្រស់របស់នាងជាពិសេសគឺតំបន់ធម្មជាតិដ៏ស្រស់ស្អាតនៃខេត្តមណ្ឌលគិរីផងដែរ ចំពោះរូបសម្រស់របស់ពេលលីដាឯនេះវិញចាបន្ថែមជាមួយនឹងការ make up ទៅលើរូបសម្រស់ដ៏ស្រស់ស្អាតពីធម្មជាតិរបស់នាងផងនោះធ្វើឲ្យទស្សនិកជនជាច្រើនពិតជាមិនសរសើរមិនបែននោះទេជាមួយនឹងការភ្នែកមុតថ្លាចាស់ច្រមុះសមស្រួចស័ក្តិសមទៅនឹងទម្រង់មុខរបស់នាងដែលធ្វើឲ្យនាងចាអាចក្តោបបាននៅដំណែងជាតួឯកនៅក្នុងខ្សែភាពយន្តជាបន្តបន្ទាប់ផងដែរ